របៀបភ្ជាប់បាន Mastercard ទៅគណនី PayPal មុននឹងភ្ជាប់ការរបស់លោកអ្នកត្រូវប្រាកដថាគណនី PayGo Wallet របស់លោកអ្នកត្រូវតែមានទឹកប្រាក់យ៉ាងតិចណា3ដុល្លារបើចូលទៅកាន់គណនី PayPal របស់លោកអ្នកចុចលើ Link Card ជ្រើស Mastercard ដាក់លេខកាតថ្ងៃខែផុតកំណត់និងលេខសម្ងាត់ CVV របស់កាតឆែកមើល Billing Address របស់លោកអ្នកចុច Save ឥឡូវនេះលោកអ្នកត្រូវបញ្ជាក់លេខកាតរបស់លោកអ្នកចុចលើប័ណ្ណ Mastercard របស់លោកអ្នកចុចលើ Confirm Credit Card PayPal នឹងកាត់ថ្លៃសេវាកម្ម $1.50 ដើម្បីឆែកមើល Mastercard របស់លោកអ្នកចំនួនទឹកប្រាក់នោះនឹងវិលត្រឡប់ចូលទៅកាន់គណនីរបស់លោកអ្នកវិញក្នុងរយៈពេល24ម៉ោងចុច OK លោកអ្នកត្រូវរង់ចាំរយៈពេល5នាទីបន្ទាប់មកបោកចូលទៅកាន់កម្មវិធី PayGo Wallet របស់លោកអ្នកចុចលើរបាយការណ៍របស់លោកអ្នកសូមស្វែងរករបាយការណ៍ដែលបានកាត់ចំនួនទឹកប្រាក់$1.95ពីគណនីរបស់លោកអ្នកហើយចុចទៅលើវាលោកអ្នកនឹងឃើញព័ត៌មានលម្អិតពីប្រតិបត្តិការនោះនៅក្នុង comment លោកអ្នកនឹងឃើញលេខកូដ4ខ្ទង់ចូលទៅកាន់គណនី PayPal របស់លោកអ្នកចុចទៅលើការរបស់លោកអ្នក ready to confirm ចុចពាក្យ confirm credit card ដាក់លេខកូដ4ខ្ទង់ដែលយកចេញពីប្រតិបត្តិការរបស់កម្មវិធី PayGo Wallet របស់លោកអ្នកហើយចុចពាក្យ confirm ឥឡូវនេះប័ណ្ណ Mastercard របស់លោកអ្នកត្រូវបានភ្ជាប់ទៅកាន់គណនី PayPal របស់លោកអ្នករួចរាល់ហើយហើយលោកអ្នកអាចធ្វើការទូទាត់ទំនិញផ្សេងៗបានផងដែរសូមចងចាំថាលោកអ្នកមិនអាចផ្ទេរទឹកប្រាក់ពីគណនី PayPal ទៅកាន់ PayGo Mastercard របស់លោកអ្នកបានទេលោកអ្នកអាចគ្រាន់តែទូទាត់ទំនិញតាមរយៈ PayPal តែប៉ុណ្ណោះ